Messi ចេះលុយទិញកាដូពិសេសចែកជូនដល់កីឡាករក្រុមជម្រើសជាតិអាសង់ទីនដែលបានឈ្នះ World Cup ខ្សែប្រយុទ្ធ Lionel Messi បានចេញប្រាក់ជាង 175,000 pound ក្នុងការទិញទូរស័ព្ទ iPhone ស្រោបមាសចំនួន35គ្រឿងជូនដល់បុគ្គលិកនិងកីឡាករក្រុមជម្រើសជាតិអាសង់ទីនសរុបចំនួន35នាក់កាលពីថ្ងៃទី18ខែធ្នូឆ្នាំ2022កន្លងទៅអាសង់ទីនបានយកឈ្នះបារាំងលើកពានបាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2022ដូច្នេះហើយទៅ Messi ក្នុងនាមជាប្រធានក្រុមចង់លើកទឹកចិត្តដល់មិត្តរួមក្រុមទាំងអស់ដោយទិញទូរស័ព្ទ iPhone ស្រោបមាសនោះមានឆ្លាក់ឈ្មោះសមាជិកម្នាក់ៗនិងនិមិត្តសញ្ញាក្រុមជម្រើសជាតិអាសង់ទីនផងដែរអំបាពេបង្ហើបថាបើគាត់មានឱកាសទៅលេងនៅអ៊ីតាលីគាត់នឹងចូលរួមជាមួយក្លឹបមួយនេះខ្សែប្រយុទ្ធគីលានអឹមបាប៉េរបស់ក្រុម Paris Saint-Germain បានចុះឈ្មោះក្លឹប AC Milan ថាជាក្លឹបតែមួយគត់ដែលគាត់នឹងចូលរួមជាមួយប្រសិនបើគាត់មានឱកាសទៅលេងនៅលីគ Serie A របស់អ៊ីតាលីនៅក្នុងកម្មវិធី FIFA The Best Ever 2022កាលពីយប់ថ្ងៃទី27ខែកុម្ភៈកន្លងទៅអឹមបាប៉េត្រូវបានគេសួរថាតើគាត់នឹងផ្លាស់ទៅចូលរួមជាមួយក្លឹបមួយណាប្រសិនបើគាត់មានឱកាសទៅលេងនៅលីគរបស់ប្រទេសអ៊ីតាលីភ្លាមៗនោះខ្សែប្រយុទ្ធវ័យ24ឆ្នាំរបស់ក្រុមជម្រើសជាតិបារាំងរូបនេះបានឆ្លើយទៅវិញដូចនេះថាប្រសិនបើខ្ញុំអាចមកលេងនៅលីគ Serie A គឺមានតែ AC Milan មួយប៉ុណ្ណោះ Haaland សារភាពត្រង់ៗថារូគេពិតជាចង់ឲ្យខ្សែប្រយុទ្ធរូបនេះមកលេងឲ្យជម្រើសជាតិ Norway ជាមួយខ្លួនណាខ្សែប្រយុទ្ធ Erling Haaland របស់ក្រុម Manchester City បានសារភាពថារូគេពិតជាចង់ឲ្យ Kylian Mbappé ខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain មកលេងឲ្យក្រុមជម្រើសជាតិ Norway ជាមួយនឹងខ្លួនខ្លាំងណាស់ជាការប៉ុណ្ណាទាំង Haaland និង Mbappé បច្ចុប្បន្នគឺសុទ្ធតែជាកីឡាករចំនួនក្រោយដែលមានសក្តានុពលខ្លាំងប៉ុន្តែបើយើងក្រឡេកទៅមើលសមិទ្ធផលផ្សេងផ្សេងគឺ Mbappé ហាក់មានភាពជោគជ័យទូយ៉ាងក៏ត្រឹមវ័យ24ឆ្នាំនេះគឺខ្សែប្រយុទ្ធរបស់ PSG ធ្លាប់ជួយឲ្យបារាំងឆ្លងវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់ World Cup ចំនួន2លើកហើយដែលលើកទី1ពួកគេបានក្លាយជាជើងឯកក្រោយពីយកឈ្នះក្រូអាតនិងលើកទី2បានចាញ់អាសង់ទៀតកាលពីចុងឆ្នាំ2022កន្លងទៅថ្មីថ្មីនេះតើតទៅនឹងរឿងនេះ Haaland បាននិយាយយ៉ាងដូចនេះថាប្រជាជនបារាំងពិតជាសំណាងណាស់ដែលមានគាត់លេងឲ្យក្រុមជម្រើសជាតិបារាំងប៉ុន្តែខ្ញុំមានបំណងចង់ឲ្យគាត់មកលេងឲ្យក្រុមជម្រើសជាតិ Norway ប៉ុន្តែវាគឺមិនអាចទៅរួចនោះទេគាត់ជាកីឡាករដ៏អស្ចារ្យមានភាពរហ័សរហួនគាត់គឺពិតជាល្អណាស់មកមិនទាន់បានប្រមាណផងកីឡាករឆ្នាំ Man City រូបនេះចង់ចែកផ្លូវជាមួយក្លឹបទៅហើយខ្សែប្រយុទ្ធ Julian Alvarez បានប្រាប់ទៅ Manchester City ថារូបគេចង់ចាក់ចេញពីក្លឹបនៅរដូវខាងមុខនេះAlvarez បានក្លាយជាកីឡាករឆ្នើមម្នាក់ដោយទទួលបានភាពល្បីល្បាញអំឡុងពេលការប្រកួតបាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2022ដោយគេបានជួយក្រុមជម្រើសជាតិអាសង់ទីនលើកពេលនេះផងដែរតាំងពីផ្ទេរពី River Plate មកកាន់ Manchester City មកគឺរូគេរកបាន10គ្រាប់និងបញ្ជូនបាល់2គ្រាប់និងជាប់ជម្រើស11នៅដំបូងបានដើម្បីប្រកួតយ៉ាងណាមិញ Julian Alvarez ពុំមែនជាកីឡាករជាប់ជម្រើស11នៅដំបូងទៀងទាត់ក្នុងក្រុម Manchester City នោះឡើយដោយសារតែ Erling Haaland បានបង្ហាញទម្រង់លេងយ៉ាងល្អតែចិត្តឲ្យលោក Pep Guardiola ដាក់គេជាជម្រើសដំបូងសារព័ត៌មាន El Chiringuito បានចុះផ្សាយថា Alvarez ចង់ទៅក្លឹបផ្សេងដែលអាចឲ្យគេបានចូលលេងទៀងទាត់ដែលម៉ែនស៊ីធីចាប់បន្តកុងត្រាថ្មីឲ្យគេថែមួយឆ្នាំទៀតគឺរហូតដល់ឆ្នាំ2028 Fabrizio Romano ថាបាសេឡូណាចាប់អារម្មណ៍ចង់បានកីឡាករ Liverpool ម្នាក់នេះដោយគ្មានតម្លៃខ្លួនអ្នកកសែត Fabrizio Romano បានចុះផ្សាយថាបាសេឡូណាកំពុងសម្លឹងចង់បានខ្សែបម្រើ Naby Keita ដែលជិតនឹងផុតកុងត្រាជាមួយ Liverpoolកុងត្រាក់របស់ Keita នឹងអស់សុពលភាពត្រឹមរដូវក្រោយឆ្នាំ2023នេះដោយភាគីលោក Jurgen Klopp ទំនងជាមិនបន្តកុងត្រាក់ថ្មីដល់គេនោះឡើយដូច្នេះហើយទើបបាសេដែលកំពុងមានវិបត្តិហិរញ្ញវត្ថុស្រាប់ចង់បានកីឡាករនេះមករួមក្រុមដោយគ្មានតម្លៃខ្លួន Fabrizio Romano បានផ្សាយថា
បើសិនចាប់អារម្មណ៍គ្រប់កីឡាករដែលនឹងចិត្តផុតកុងត្រាប៉ុន្តែឥឡូវនេះមិនទាន់មានការចរចាអ្វីរវាងកេតានិងក្លឹបផ្សេងទៀតទេគេនឹងធ្វើការសម្រេចចិត្តនៅខែក្រោយៗបើសិនកំពុងស្វែងរកកីឡាករដែលនឹងចិត្តផុតកុងត្រាហើយមិនទាន់មានការសម្រេចចិត្តច្បាស់លាស់ធ្វើឡើងឡើយលោក Patrick ថាមានតែក្លឹបយក Champions League មួយនេះប៉ុណ្ណោះដែលអាចតោងចិត្ត Mbappe ឲ្យចាក់ចែងពី PSG បានអតីតកីឡាករជម្រើសជាតិបារាំងលោក Emmanuel Petit ជាជាក់ថា Real Madrid គឺជាក្លឹបតែមួយគត់ដែលអាចតោងចិត្ត Kylian Mbappe ឲ្យចាក់ចែងពី Paris Saint-Germain បានជាការប៉ុណ្ណាក្រោយបញ្ចប់រដូវកាលមុនគឺ Mbappe មានពាក្យចចាមរាមខ្លាំងក្លាមែនទែនក្នុងការផ្លាស់មកកាន់ Real Madrid ប៉ុន្តែចុងក្រោយគ្រប់យ៉ាងបានប្រែប្រួលដោយ PSG បានបញ្ចុះរកគេសម្រាប់ចិត្តបន្តកុងត្រាថ្មី3ឆ្នាំបន្ថែមទៀតហើយលោក Patrick បាននិយាយថាក្លឹបតែមួយគត់ដែលអាចតោងចិត្ត Mbappe បាននៅពេលនេះគឺ Real Madridពេបថាក្លឹបមួយនេះទាល់តែចាយលុយជាងនេះបន្តិចទើបអាចប្រជែងជាមួយ Man City បានលោក Pep Guardiola បាននិយាយត្រង់ៗថា Manchester United ត្រូវចាយលុយទិញកីឡាករឲ្យបានច្រើនជាងនេះសិនទើបអាចប្រជែងជាមួយក្រុម Manchester City របស់លោកភីគីលោក Erik ten Hag ទើបតែបានលើកពាក្យ Carabao Cup ឬក៏ EFL Cup កាលពីយប់ថ្ងៃទី26ខែកុម្ភៈកន្លងទៅដែលជាពានដែលបេសាក្រហមបានឈ្នះខណៈនេះដែរ Manchester United ឈរលេខរៀងទី3ក្នុងតារាង Premier League មាន49ពិន្ទុដោយចាញ់ពិន្ទុ Manchester City ដែលឈរលេខរៀងទី2ចំនួន6ពិន្ទុលោក Pep វិញបាននិយាយពី Man U ថាអបអរសាទរទៅកាន់បេសាក្រហមមិនយូរមិនឆាប់ទេវាអាចនឹងកើតឡើងហើយមែនទេសូមស្វាគមន៍បើសិនជាពួកគេចាយប្រាក់ច្រើនជាងនេះបន្តិចគឺពួកគេពិតជាអាចខ្លាយជាគូប្រជែងរបស់ Man City លោក Serra ថាម្នាក់នេះអាចលេងដល់កម្រិត De Bruyne នៅថ្ងៃណាមួយលោក Alan Serra បានកោតសរសើរ Bukayo Saka អាចនឹងខ្លាយជាកីឡាករឆ្នើមស្មើកម្រិត Kevin De Bruyne នៅពេលអនាគតកីឡាករសញ្ជាតិអង់គ្លេសរូបនេះត្រូវបានចាត់ទុកថាជាកីឡាករសំខាន់ម្នាក់ក្នុងក្រុម Arsenal ដែលបានជួយភាគីលោក Mikel Arteta កាន់កាប់តំណែងលេខ1នៅ Premier League សាកាបានសូមបញ្ចូលទី10គ្រាប់និងបញ្ជូនបាល់8គ្រាប់ផងដែរលោកសារ៉ាបានកោតសរសើរគេថាខ្ញុំជាអ្នកគ្រប់គ្រងធំរបស់គេខ្ញុំគិតថាគេជាកីឡាករដ៏ល្អបំផុតមួយគឺគ្មានអ្វីត្រូវសង្ស័យទេគេប្រហែលជាអាចលេងដល់កម្រិត De Bruyne គឺប្រកបណាស់ខ្ញុំគិតបែបនោះគេគឺជាកំពូលកីឡាករម្នាក់ហើយនៅសល់ពេលវេលាច្រើនទៀតសម្រាប់អភិវឌ្ឍខ្លួន Man City ចង់បន្តកុងត្រាថ្មីដល់កីឡាកររូបនេះបន្ទាប់ពីរូបគេបិះនឹងចាក់ចេញកាលពីរដូវកាលមុនយោងតាមសារព័ត៌មាន Football Insider បានចុះផ្សាយថា Manchester City បានចរចាជាមួយខ្សែការពារ Nathan Ake នៅការបន្តកុងត្រាថ្មីដល់រូបគេ Ake បិះនឹងចាក់ចេញទៅ Chelsea ទៅហើយកាលពីរដូវកាលកន្លងទៅតែការចរចាបានបរាជ័យទៅវិញហើយនៅរដូវកាលនេះរូបគេពិតជាលេងបានល្អតែភ្នែកលោក Pep Guardiola មែនទែនគូបញ្ជាក់ផងដែរថា Nathan Ake បានផ្ទេរពី Bournemouth មកកាន់ទឹកដី Etihad កាលពីឆ្នាំ2020ដែលបង្ហាញខ្លួនបាន19ប្រកួតនៅរដូវកាលនេះ Lisandro Martinez រើសយកកីឡាករ Arsenal ម្នាក់នេះថាជាកីឡាករដែលគេពិបាកទប់ទល់បំផុតនៅ Premier League ខ្សែការពារ Lisandro Martinez បានចុះយកខ្សែប្រយុទ្ធ Gabriel Jesus ជាកីឡាករដែលគេពិបាកទប់ទល់ជាងគេបំផុតនៅ Premier Leagueដែលបញ្យោងតាមការសម្ភាសន៍ជាមួយ The Daily Telegraph Martinez បានផ្ទេរពីអាសាបកាត់ Manchester United កាលពីរដូវក្តៅឆ្នាំមុនហើយក្នុងនោះក៏បានក្លាយជាកីឡាករស្នូលមួយរូបក្នុងក្រុមរបស់លោក Erik ten Hag កណ្ដាលនោះដែរ Gabriel Jesus វិញរកបាន5គ្រាប់ក្នុងការបង្ហាញខ្លួន14ប្រកួតនៅ Premier League សម្រាប់ Arsenal បាទហើយខ្ញុំសូមអរគុណបងប្អូនទាំងគ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំ Theraday ក៏សូមអធិស្ឋានផងដែរបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយសូមអធិស្ឋានដល់រូបច្បាស់ផងហើយសូមគោរពជួយចុច Like ចុច Subscribe បាទរូបកណ្ដឹងដើម្បីទទួលបាននូវរឿងរ៉ាវក្លាប់ដែលថ្មីថ្មីជាបន្តបន្ទាប់ទៀតពី Channel របស់ខ្ញុំបាទហើយសម្រាប់បងប្អូនដែលមិនទាន់បានចូលទៅ Like Facebook Page ខ្ញុំសូមអរគុណចូលទៅ Like ម្នាក់មួយផងដែលមានឈ្មោះថា Theraday Football
ចូលតឡាយម្នាក់មួយទៅដើម្បីទទួលបាននៅរឿងរ៉ាវកីឡាអាប់ដេតថ្មីថ្មីបន្តទៀតនៅក្នុង Facebook ហើយណាមួយ Facebook យើងអាចแชร์បានបងប្អូនក៏ជួយ Share ទៅបើសិនជារឿងរ៉ាវទាំងអស់ហ្នឹងត្រូវចិត្តបងប្អូនអ្នកគ្នាគឺខ្ញុំពេលតែប៉ុណ្ណឹងទេហើយអរគុណសម្រាប់ការ Support នៅពេលកន្លងមកតាំងពី Channel ចាស់រហូតដល់ Channel ថ្មីនេះគឺខ្ញុំអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាហើយជាចុងក្រោយអត់មានអីទេមានតែជូនពរបងប្អូនអ្នកគ្នាជួបតែសំណាងល្អសុខភាពល្អជាឆ្ងាយពីរោគពេទ្យបៀងទាំងឡាយទាំងពួងប្រកបការងារអីក៏ជោគជ័យគ្រប់ភារកិច្ចទាំងអស់ហើយធ្វើដំណើរទៅទីណាជួបតែសុខសុវត្ថិភាពគ្រប់គ្រប់គ្នាហើយខ្ញុំបាទ Therade និងវិលមកជួបបងប្អូនវិញនៅវីដេអូក្រោយទៀតបាយបាយ